ប្រវត្តិសាស្ត្រដ៏ឈឺចាប់ចាប់ពីឆ្នាំ1953ដល់ឆ្នាំ2025នេះថៃឈ្លានពានកម្ពុជាជាបន្តបន្ទាប់រហូតដល់3លើកសរុប16ឆ្នាំប្រវត្តិសាស្ត្រដ៏សែនឈឺចាប់ដែលកូនខ្មែរគ្រប់រូបត្រូវតែចងចាំតជំនាន់នោះព្រោះចាប់ពីឆ្នាំ1953មកដល់ឆ្នាំ2025នេះថៃបានឈ្លានពានកម្ពុជាជាបន្តបន្ទាប់រហូតដល់3លើកដែលសរុបទាំង3លើកនេះគឺមានរយៈពេល16ឆ្នាំវាមិនមែនតិចតួចនោះឡើយតែកតិនទៅនឹងករណីឈ្លានពាននេះឯកឧត្តមខៀវកញ្ញរិទ្ធដែលជាអតីតរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងដែលបច្ចុប្បន្នឯកឧត្តមគឺជាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាសមាជិករដ្ឋសភាបានសរសេររៀបរាប់អំពីប្រវត្តិសាស្ត្រដ៏សែនឈឺចាប់នេះនៅថ្ងៃពុធទី31ខែធ្នូឆ្នាំ2025នេះថាវាគឺជាថ្ងៃដែលទាហានថៃដោះលែងវីរៈកងទ័ពកម្ពុជាទាំង18រូបដែលមានខ្លឹមសារដូចនេះថាឆ្នាំ1953ខ្មែរបានឯករាជ្យពីបារាំងឆ្នាំ1954សៀមឡើងឈ្លានពានប្រាសាទព្រះវិហារឆ្នាំ1954ដល់ឆ្នាំ1959ចំនួនជាមួយសៀមរឿងប្រាសាទព្រះវិហារឆ្នាំ1959កម្ពុជាដាក់ពាក្យបណ្ដឹងទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ថ្ងៃទី15ខែមិថុនាឆ្នាំ1962 3ឆ្នាំក្រោយដាក់ពាក្យបណ្ដឹងទើបតុលាការសម្រេចឲ្យកម្ពុជាឈ្នះក្តីឆ្នាំ1962សៀមឡាំប៉ាមិនព្រមទទួលយកសាលក្រមកាត់ក្តីឆ្នាំ1963សៀមព្រមទទួលយកសាលក្រមក្រោយរងនឹងការប្រមានពីតុលាការនិងក្រុមប្រឹក្សាសន្តិសុខឆ្នាំ1963សម្ដេចព្រះប្រមុខរដ្ឋនរោត្តមសីហនុយាងឡើងទៅប្រាសាទព្រះវិហារដោយផ្ទាល់ដោយថ្មើរជើងដើម្បីទៅបង្ហូតទង់ជាតិសរុបរឿងលើកទី1រយៈពេល9ឆ្នាំចំណែកឯថ្ងៃទី7ខែកក្កដាឆ្នាំ2008ឯណែវិញ UNESCO បានដាក់ប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌពិភពលោកថ្ងៃទី15ខែកក្កដាឆ្នាំ2008សៀមឡើងឈ្លានពានវត្តកែសិក្ខាគិរីស្វរៈចំនួនប្រដាប់អាវុធឆ្នាំ2008ឆ្នាំ2011កម្ពុជាស្នើតុលាការប្រកាសសាលក្រមឡើងវិញម្ដងទៀតខែវិច្ឆិកាឆ្នាំ2013ដែលមានរយៈពេល3ឆ្នាំក្រោយការស្នើតុលាការបានប្រកាសសាលក្រមម្ដងទៀតនៅឆ្នាំ2013សៀមបានដកទ័ពចេញពីតំបន់ប្រាសាទព្រះវិហារសរុបរឿងលើកទី2រយៈពេល6ឆ្នាំឆ្នាំ2025កម្ពុជាបានដាក់ពាក្យបណ្ដឹងម្ដងទៀតទៅកាន់តុលាការយុត្តិធម៌អន្តរជាតិ ICJ ប្រាសាទវេទមន្តឬប្រាសាទតាមាន់តូចប្រាសាទតាមាន់ធំប្រាសាទតាក្របីនិងតំបន់មុំបីតែមិនដឹងថាឆ្នាំណាតុលាការកាត់ក្តីទេប្រហែល 2-3 ឆ្នាំដោយករណីមុនអាចឆ្នាំ2027ទៅដល់ឆ្នាំ2028ឬ